ចាជម្រាបសួរទាំងអស់គ្នាថ្ងៃនេះចេញវីដេអូមួយទៀតហើយគឺជូនអ្នកមានគុណដើរលេងនៅមុខវាំងហើយនឹងក្នុងវាំងហើយនេះប៉ាហើយម៉ែខ្ញុំមើលពីក្រោយទៅក៏ចាស់រៀងសង្ហាដែរហើយដើរក៏ដើរមើលមានព្រៀបមានអីចឹងណាគាត់ប្លែកភ្នែកគាត់គាត់ចង់មើលយូរហើយប៉ាតែចេះតាយើងជាប់រវល់ទៅគាត់មិនហ៊ានឲ្យកូនជូនអញ្ចឹងណាធម្មតាចាស់ចាស់ដឹងស្រាប់ឯងចេះតែខ្លាចកូនរវល់ខាតការងារអញ្ចឹង នេះមកដល់មាត់ច្រកកន្លែងគេទិញសវត្តចូលនេះបំរាមនេះសវត្តទិញហើយហើយតា នេះបន្ទាប់ពីយើងទិញសវត្តហើយយើងក៏ដើរចូលទៅខាងក្នុងអញ្ចឹងណាហើយនេះមកដល់ច្រកមួយទៀតហើយគឺម៉ែដើរលឿនជាងប៉ាទៀតម៉ែទៅវិញតាណាលយអត់តោះហើយអត់មានខ្វល់ហ្មង នេះមើលអើតមើលខ្លាចគេអត់បើកទៅហើយនេះប៉ាមកអត់មកតាមក្រោយដើរមកឲ្យគេអ្នកនិយាយតា នេះបានជូនគាត់មើលមកកន្លែងទៀតហើយនេះបយបយកន្លែងថតចឹងយកកបោកឲ្យម៉ែហើយនេះជូនគាត់ជូនម៉ែដើរមើលបញ្ញាប៉ាចឹងណាទស្សនាគំនូយើងតាំងពីដើមមកឲ្យចឹងណាមើលបដានិយាយគ្នាបដាចឹងទៅបងប្អូនយើងចែកឆ្លៀតជូនគាត់ដែរចឹងយើងវាចាំមានគ្រប់សពងាយទេដើរទៅយើងមានលទ្ធភាពប៉ុណ្ណាយើងដើរប៉ុណ្ណឹងអញ្ចឹងណាហើយនេះគេចំត្រីមានអូយស្អាតហើយខ្ញុំឃើញផ្កាផលិតនេះស្អាតមែនតើពណ៌នឹងលឿងឃើញខាងក្រៅអត់ទៅស្អាតទៀតនេះត្រីត្រីរស់ហើយនេះម៉ែបញ្ញាផាហើយនេះផ្កាគេដាំនៅក្នុងហ្នឹងណាឃើញស្អាតចិត្តលេងទៅបងប្អូនណាគ្មានស្អីទេគេថតទៅឃើញស្អាតឃើញល្អអញ្ចឹងណាថតចែកគ្នាមើលទៅឃើញផ្កាគេស្អាតផ្កាស្រស់មានអីទេយើងមានតែប៉ុណ្្នឹងនេះផ្កាដែរនេះផ្កានេះស្អាតមើលចិត្តខ្ញុំស្អាតផ្កាជ័រតែដល់ពេលមើលឬវាឃើញអឺឬជាប់